ណៈកម្មាធិការជំនាញផ្នែកកិច្ចការដឹកជញ្ជូនផុសភីនៃផ្នែកកងទ័ពរបស់សហរដ្ឋអាមេរិកនៅក្នុងព្រឹទ្ធសភាបានព្រមានទៅរដ្ឋការរបស់លោក Biden អំពីកង្វះខាតនៃការប្រើប្រាស់មធ្យោបាយទាន់សភាពការគឺផុសភីករណីបើផ្ទុះសង្គ្រាមនៅឥណ្ឌូ-ប៉ាស៊ីហ្វិកគឺរវាងសង្គ្រាមសហរដ្ឋអាមេរិកនិងចិនដោយសារតែកោះតៃវ៉ាន់គណៈកម្មាធិការប្រតិភិរបស់អាមេរិកទទួលបន្ទុកផ្នែកផុសភីនិងយោធានៅក្នុងប្រតិភិរអាមេរិកនេះពិនិត្យឃើញអំពីចំណុចខ្សោយរបស់កងទ័ពរុស្ស៊ីដែលទីបំផុតសម្រេចដកត្រឡប់ចេញពីក្បែរទីក្រុងគីវវិញនោះគឺដោយសារតែចំណុចខ្វះខាតនៃការដឹកជញ្ជូនផុសភីសព្វាវុធនិងប្រេងឥន្ធនៈបៀងអាហារមកឲ្យកងទ័ពហើយក៏សម្រេចបញ្ជាឲ្យលើកទ័ពត្រឡប់ចាក់ចេញទៅវិញពីតំបន់ភាគខាងជើងប្រទេសនោះប៉ុន្តែអ្នកជំនាញផ្នែកយោធាមើលឃើញថាវាស្មើនឹងការបាក់ទ័ពរបស់កងទ័ពរុស្ស៊ីដែលរុលពំរួចវាយលុកទៅលើរដ្ឋធានីគីវហើយក៏សម្រេចបញ្ជាឲ្យទ័ពដកត្រឡប់ទៅវិញយ៉ាងនេះក្តីចំពោះសហរដ្ឋអាមេរិកសិក្សានិងមើលឃើញចំពោះគុណវិបត្តិដូចនេះហើយដែលរុស្ស៊ីខ្វះសមត្ថភាពក្នុងការគ្រប់គ្រងផុសភីដឹកជញ្ជូនទៅឲ្យកងទ័ពនោះទើបគណៈកម្មាធិការប្រតិភិរបស់អាមេរិកដាស់តឿនទៅរដ្ឋាភិបាលលោក Biden ឲ្យប្រុងប្រយ័ត្ននិងត្រូវពិនិត្យឡើងវិញរាល់ការដឹកជញ្ជូនផុសភីរបស់ខ្លួននៅក្នុងករណីនៃតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកធ្លាក់ក្នុងសង្គ្រាមគេពំដឹងថាចិននឹងអាចបើកសង្គ្រាមលុកលុយកោះតៃវ៉ាន់នៅពីណានោះទីប៉ុន្តែយ៉ាងនេះក្តីបើសង្គ្រាមកើតឡើងរវាងចិននិងកោះតៃវ៉ាន់គឺវាអាចក្លាយជាសង្គ្រាមរីករាលដាលព្រោះនៅពេលនោះជប៉ុនក៏អាចលូកដៃចូលការពារដែនអធិបតេយ្យរបស់ខ្លួនហើយអាចប៉ះទង្គិចជាមួយនឹងកងទ័ពចិនហើយទីបំផុតជប៉ុនដែលជាសម្ព័ន្ធមិត្តយោធាទ្វេភាគីរបស់សហរដ្ឋអាមេរិកអាចនឹងទាញឲ្យអាមេរិកចូលក្នុងសង្គ្រាមនេះហើយអាមេរិកលូកដៃមិនត្រឹមតែចូលការពារតែជប៉ុននោះទេគឺអាមេរិកលូកដៃចូលការពារកោះតៃវ៉ាន់ទៀតផងដើម្បីជ្រាបបន្តទៀតក្រុមស៊ីវេតអ៊ីនហ្វូជូនសេចក្តីប្រែសម្រួលដូចតទៅនេះបៃតលីយឯកសារថាមន្ទីរបញ្ចកោនមិនទាន់ត្រៀមខ្លួនសម្រាប់សង្គ្រាមចិនលុកលុយតៃវ៉ាន់នោះទេដោយកង្វះភ័ស្តុភារភាពតានតឹងបានបន្តកើតឡើងរវាងសហរដ្ឋអាមេរិកនិងចិនដែរដោយថ្មីៗនេះក្រសួងការពារជាតិរបស់សហរដ្ឋអាមេរិកបានបញ្ចេញនូវរបាយការណ៍មួយដែលរបាយការណ៍នោះគឺសហរដ្ឋអាមេរិកបញ្ជាក់អំពីបញ្ហាមួយដែលទាក់ទងជាមួយនឹងការដឹកជញ្ជូនសពាវុធអាចមិនគ្រប់គ្រាន់ទៅកាន់អាស៊ីនៅក្នុងករណីដែលសង្គ្រាមណាមួយកើតមានឡើងជាមួយនឹងចិននៅក្នុងគណៈដែលចិនកំពុងចងមិត្តផងនិងសត្រូវផងជាច្រើនជាមួយនឹងបណ្ដាប្រទេសតូចៗនៅអាស៊ីអាគ្នេយ៍នៅក្នុងចំនួនសមុទ្រចិនខាងត្បូងដូចជាហ្វីលីពីនវៀតណាមប្រ៊ុណេម៉ាឡេស៊ីហើយក៏មានតៃវ៉ាន់នៅក្នុងករណីបន្ថែមមួយទៀតនៃចំនួនផ្ដាច់ទឹកដីផងដែរនោះគឺក្រសួងការពារជាតិរបស់សហរដ្ឋអាមេរិកមានការព្រួយបារម្ភអំពីកងទ័ពសហរដ្ឋអាមេរិកនានានៅអាស៊ីដែលខ្វះនៅសមត្ថភាពក្នុងការដឹកជញ្ជូននៅគ្រប់គ្រាន់ក៏ដូចជាការចាក់សាំងក៏ដូចជាការបំពាក់នៅសភាវុធនៅក្នុងព្រឹត្តិការណ៍នៃការប្រជុំយោធានៅក្នុងតំបន់នេះតែម្ដងឯកសារដែលត្រូវបានទម្លាយនោះគឺបង្ហាញអំពីការព្រួយបារម្ភនៅក្នុងសង្គ្រាមដែលគេបានមើលឃើញរវាងសហរដ្ឋអាមេរិកបានជួយទៅកាន់អ៊ុយក្រែនទប់ទល់ជាមួយនឹងរុស្ស៊ីដោយសារតែកំសោយនៃសង្វាក់ផ្គត់ផ្គង់របស់រុស្ស៊ីនិងគុណវិបត្តិនៅក្នុងការរៀបចំសពាវុធដែលហេតុនោះហើយបានជាវិមានក្រុមឡាំងសម្រាប់ចិត្តនៅក្នុងការបោះបង់ក្រុងគីវចោលឲ្យផ្ដោតមកកាន់ការពិនិត្យយកទឹកដីនៅឯភាគខាងកើតប្រទេសវិញដែលវាអាចងាយស្រួលហើយនឹងអាចផ្គត់ផ្គង់ឡើងវិញបានការប៉ាន់ប្រមាណរបស់មន្ត្រីបញ្ចកោណគឺរួមមានឯកសាររៀបចំផែនការកម្មវិធីរយៈពេលវែងសម្រាប់កំណត់ព្រួយផ្ដើមគ្រប់គ្រងតំបន់ប៉ាស៊ីហ្វិកសហរដ្ឋអាមេរិកជាបន្តដែលឯកសារនេះត្រូវបានបង្ហាញឡើងជូនទៅកាន់សភានៅពាក់កណ្ដាលខែមេសាភាពតានតឹងនៅក្នុងតំបន់គឺត្រូវបានគេជឿថាក្រោមមូលហេតុនៃភាពបន្តនេះតែម្ដងកាលពីឆ្នាំមុន PDI ក៏បានបង្កើតនូវគម្រោងជំរុញអរិយប័ត្រយោធាសហរដ្ឋអាមេរិកនិងភាពរុករាននៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកដោយលើកកម្ពស់នៅលក្ខណៈចំហការវិនិយោគឥណ្ឌូ-ប៉ាស៊ីហ្វិកគួរឲ្យកត់សម្គាល់ការបើកឲ្យសភាវិភាគនិងវិតម្លៃក៏ដូចជាផ្លាស់ប្ដូរកិច្ចខិតខំប្រឹងប្រែងអរិយពេលជាយូរមន្ទីរបញ្ចកោណបានប្រមាណទៀតថាគឺត្រូវការទឹកប្រាក់រហូតដល់ទៅ27លានដុល្លារក្នុងរយៈពេល5ឆ្នាំចាប់ដើមជាមួយនឹងសារពើពន្ធឆ្នាំ2023ទៅគឺគិតពីខែតុលាតែម្ដងនៅក្នុងចំនួននេះគឺវាឲ្យកើនជាង 20% នៅក្នុងការផ្ដោតសម្រាប់បញ្ជាការឥណ្ឌូ-ប៉ាស៊ីហ្វិកនៅក្នុងឆ្នាំ 2021-2022 តាមរយៈឯកសារនោះគឺបានបញ្ជាក់ថាអរិយប័ត្រនៅក្នុងការដឹកជញ្ជូនក៏ដូចជាការរៀបចំទុកដាក់សពាវុធនៅក្នុងពេលនេះជាសមត្ថភាពនៅក្នុងការធាន
ានាឲ្យបាននៃការគ្រប់គ្រងប្រតិបត្តិការក្នុងបរិយាកាសដ៏តានតឹងយ៉ាងដូចនោះការព្រួយបារម្ភអំពីកង្វះយ៉ាងដូចនេះគឺវាបានកើតឡើងនៅពេលដែលគេមើលឃើញធៀបជាមួយនឹងចិនតែម្ដងចំនួននានារវាងគូភាគីទាំងពីរត្រូវបានគេដឹងថាអាចនឹងប្រើប្រាស់នៅអំណាចយោធាដែនអាកាសនិងជើងទឹកក្នុងបរិមាណដែលសឹងតែមិនអាចកំណត់បានទៀតផងតាមរយៈគណៈកម្មការសេវាកម្មយោធានៃសភាគឺលោកប្រធានដូណែលណូក្រុសបានគូបញ្ជាក់ថាយោធាជើងទឹករបស់សហរដ្ឋអាមេរិកគឺស្ថិតនៅឆ្ងាយពីគូសត្រូវរបស់ខ្លួនបើយើងពិនិត្យលើការកាត់បន្ថយសពាវុធក៏ដូចជាគម្រោងកម្មវិធីសកម្មសហរដ្ឋអាមេរិកប្រជុំនឹងកង្វះ F-35 ជាយន្តហោះចម្បាំងនៅទីនោះច្រើនទៀតផងលោកបានមានប្រសាសន៍ដោយសារភាពថាចិនគឺជាសត្រូវមួយរបស់យោធាសហរដ្ឋអាមេរិកដែលអភិវឌ្ឍនិងមានមហិច្ឆតាគោលដៅរយៈពេលយូរតាមការវិភាគរបស់ពួកគេបានដាក់សម្ពាធមកកាន់កងនាវាសហរដ្ឋអាមេរិកឲ្យឆ្លើយតបត្រូវប្រកបដោយប្រសិទ្ធភាពដើម្បីទប់ទល់ជាមួយនឹងគ្រោះថ្នាក់ដែលកើនឡើងខ្ពស់នេះបើយោងទៅតាមសហរដ្ឋអាមេរិកប្រមាណគឺចិនគឺជាកងនាវាជើងទឹកធំបំផុតនៅក្នុងពិភពលោកការចាប់ផ្ដើមអាចនឹងត្រូវធ្វើឡើងនៅឆ្នាំ2023ទៅមន្ទីរបញ្ជាការបានស្នើសុំទឹកប្រាក់1000លានដុល្លារនៅលើវិស័យភស្តុភារនេះតែម្ដងក្នុងរយៈពេល5ឆ្នាំហើយសមត្ថភាពយោធាគឺផ្ដោតទៅលើការផ្គត់ផ្គង់ដល់កងទ័ពចំនួនសពាវុធប្រេងស្បៀងអោសតដែលត្រូវបង្កើនស្តុករបស់ពួកគេបន្ថែមទៀតហើយនៅក្នុងព្រឹត្តិការណ៍នៃចំនួនជាមួយនឹងចិនគឺកងទ័ពចិនគឺទំនងនឹងបង្ការសហរដ្ឋអាមេរិកពីការជួលមកជ្រៅដល់តំបន់ខ្សែសង្វាក់ទី2ដែលលាតសន្ធឹងពីអូហ្គាហ្សាវ៉ារ៉ាជប៉ុនដល់ដែនទឹកគួមរបស់សហរដ្ឋអាមេរិកនិងប៉ាពូញូហ្គីនីសហរដ្ឋអាមេរិកបានផ្ដោតទៅលើតំបន់កោះគួមនេះជាខ្លាំងដែលតាក់ទងជាមួយមូលដ្ឋាននៃការផ្គត់ផ្គង់របស់ពួកគេជាមួយនឹងនាវាមួយទឹកនុយក្លេអ៊ែរសហរដ្ឋអាមេរិកសម្ញាត់នៅទីនោះផងដែរគឺត្រូវបានគេរីការថាមកកាន់ផែគួមនោះកាលពីខែកុម្ភៈហើយយ៉ាងណាក៏ដោយក្តីកងកម្លាំងធំរបស់ចិនគឺមានសមត្ថភាពមីស៊ីល IV ប្រហារដល់កោះគួមនោះដែលគេស្គាល់តាក់ទងជាមួយនឹង DF-26 ជាអាវុធដ៏មានសក្តានុពលនៃការគម្រាមកំហែងខ្ពស់ជាខ្លាំងយ៉ាងណាមិញចិនក៏មាននៅប្រព័ន្ធ A2AD ដែលផ្ដល់ឲ្យពួកគេនៅសមត្ថភាពនៅគុណសម្បត្តិលើសពីសហរដ្ឋអាមេរិកនេះបញ្ជាក់ទៅតាមលោក Kenneth Wilbach ដែលជាបញ្ជាការអន្តរជាតិ Pacific បានលើកឡើងអំពីការត្រូវប្រើប្រាស់នៅយន្តហោះចម្បាំងយន្តហោះទម្លាក់គ្រាប់បែកទើបអាចប្រឈមជាមួយនឹងក្រុងប៉េកាំងបានអ្នកជំនាញបាននិយាយថាចិនអាចដាក់គោលដៅវាប្រហាររត់ក្រោះក៏ដូចជាយន្តហោះចម្បាំង F-22 F-35 របស់សហរដ្ឋអាមេរិកទៀតផងដែលមន្ទីរបញ្ជាការបានជំរុញឲ្យមានសមត្ថភាពនៅក្នុងការស្តុកទុកនៅយន្តហោះដឹកសាំងឲ្យបានច្រើនទៀតនៅឯស្ថានីយ៍កងម៉ារីនរបស់សហរដ្ឋអាមេរិកនៅជប៉ុនគឺ Iwakuni បច្ចុប្បន្ននេះសហរដ្ឋអាមេរិកមានទីតាំងយោធាចំនួន7កន្លែងនៅឯជប៉ុនរួមទាំងនៅមូលដ្ឋានដែនអាកាសយូកាតាននៅតូក្យូផងដែរសហរដ្ឋអាមេរិកក៏សម្រេចចិត្តនៅក្នុងការពង្រីកនៅក្នុងវិស័យផ្គត់ផ្គង់ប្រេងឥន្ធនៈយន្តហោះចម្បាំងប្រេងឥន្ធនៈវិស័យការពារជាតិនេះជាច្រើនទៀតនៅទឹកដីភាគខាងជើងនៃប្រទេសអូស្ត្រាលីដែលនៅចម្ងាយ15គីឡូម៉ែត្រតែប៉ុណ្ណោះពីដាវីនដែលវាអាចផ្ទុកសម្រាប់យន្តហោះចម្បាំងជាច្រើនគ្រឿងក្នុងទំហំ300លានលីត្រឯណោះវាអាចនឹងសាងសង់និងអាចចាក់បំពេញបានចាប់ពីចុងឆ្នាំ2023តទៅបើតាមលោកប្រធាននៃវិទ្យាស្ថានហូតសុននៅឯវ៉ាស៊ីនតោនគឺ Patrick Chronic បានមានប្រសាសន៍ថានៅពេលនេះសហរដ្ឋអាមេរិកគឺត្រូវការជាចាំបាច់នៅសម្ព័ន្ធភាពរបស់ពួកគេដូចជាជប៉ុនក៏ដូចជាខ្វាតដោយត្រូវគ្រប់គ្រងនៅក្នុងវិស័យភស្តុភារដឹកជញ្ជូននេះនៅក្នុងស្ថានភាពដ៏ស៊ីជម្រៅនិងអាសន្នធ្ងន់ធ្ងរដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info